អនុញ្ញាតគោរពជម្រាបសួរបងប្អូនប្រិយមិត្តតាមបណ្ដាញសង្គម YouTube ជាទីនឹករលឹកបងប្អូនស្វាគមន៍មកកាន់វីដេអូថ្មីរបស់ខ្ញុំបាទតាក់ទងទៅនឹងការលក់ក្របីមួយណាហើយក្របីដែលខ្ញុំថតដាក់លក់នៅពេលនេះគឺជាប្រភេទក្របីមេកូនបងប្អូនណាគឺជាប្រភេទក្របីមេកូនកូនឈ្មោលបងប្អូនកូនវាទើបកើតបានប្រហែលជារយៈពេល2ទៅ3ខែហ្នឹងបងប្អូនណាឡើងក៏ធុចធុចតែម្ដងបងប្អូនហើយមេរបស់វាសម្រាប់កម្ពស់នេះគឺប្រហែលជា1ម៉ែត្រ30បងប្អូន ប្រហែលជា1ម៉ែត្រ30កម្រិតធាត់របស់វាគឺម៉ាត់ជុំបងប្អូនណាម៉ាត់ជុំមិនស្គមស្គាំងពេកមិនធាត់លឹបលាប់ពេកគឺម៉ាត់ជុំដោយសារតែខាងខ្ញុំនេះគឺឆ្នាំនេះគឺរាំងមួយណាអត់ទាន់មានកក់ខែមកមេណាដែលជោគជុំអាចស្មៅប្រឡូកដោះឲ្យកបីគូស៊ីទៅឡើងសាច់ទៅគឺនៅទៅទេស្អាតតែម្ដង សម្រាប់បងប្អូនមានតម្រូវការទិញអីគឺបងប្អូនអាចតាក់ទងលេខទូរស័ព្ទរបស់ខ្ញុំបាទបានបងប្អូនណាលេខទូរស័ព្ទរបស់ខ្ញុំបាទបានតម្លៃគឺសមរម្យទៅបងប្អូនអត់ថ្លៃទេបងប្អូនណាមកល្មមគួសមអាចទួលយកបានទេបងប្អូនគាត់វារឿងលើសឆ្នាំទៅទេបងប្អូនតម្លៃក្បីគឺវាលើសឆ្នាំទៅបន្តិចស្តាហាងឆេងក្បីឡើងទិញរឿងឡើងទៅបងប្អូនណាឆ្នាំទៅរឿងធូរជាងហ្នឹងឆ្នាំរឿងឡើងបន្តិចលេខទូរស័ព្ទរបស់ខ្ញុំបាទមានពីរខ្សែបងប្អូនណា គឺ097 81 13 487 076 210 3579សម្រាប់ទីតាំងក្បីគឺមានទីតាំងនៅស្រុកស្វាយទៀបខេត្តស្វាយរៀងបងប្អូនណាដែលជាស្រុកកំណើតផ្ទាល់របស់ខ្ញុំបាទតែម្ដងអរគុណច្រើនបងប្អូនណាជួបខ្ញុំបាទនៅវីដេអូក្រោយជម្រាបលា។